ទូរទស្សនិកជនជាទីមេត្រីបន្តតាមដានទៅនៅសេចក្តីរាយការណ៍ពីក្រុមការងាររបស់យើងដែលកំពុងតែស្ថិតនៅក្នុងការបង្ហាញជូនលោកអ្នកអំពីគឺថាការផ្ដល់រថយន្តបាទពីសំណាក់សម្ដេចតេជោហ៊ុនសែនបាទផ្ដល់ក្នុងការដឹកវ៉ាក់សាំងដល់មន្ទីរពេទ្យក្នុងរាជធានីខេត្តអញ្ចឹងពុះស្ដាប់បន្ថែមទៀតយើងតាមដានដូចជាការបង្ហាញជូនពីលោកទូចសុផុននៅលោកលំអិតបង្ហាញជូនពីសកម្មភាពនេះដូចតទៅបាទបាទលោកសុផុនរហូតដល់ពេលនេះយើងឃើញថាសកម្មភាពនៃការប្រគល់រថយន្តដឹកវ៉ាក់សាំងជូនទៅដល់បាទមន្ទីររាជធានីខេត្តបាទនៅទូទាំងប្រទេសតើសកម្មភាពដំណើរការយ៉ាងម៉េចដែរបាទបាទលោកភិរមសម្រាប់ពេលនេះការប្រគល់អំណោយរបស់សប្បុរសធម៌ខ្មែរតាមរយៈសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាហើយនៅថ្ងៃនេះគឺលោកជំទាវអោបណ្ឌិនប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានបន្តផ្ដល់អំណោយដែលជាអំណោយសប្បុរសជនខ្មែរតាមរយៈសម្ដេចតេជោហ៊ុនសែន52គ្រឿងបន្ថែមទៀតដែលជារថយន្តដឹកវ៉ាក់សាំងបង្ការជំងឺ COVID-19 ហើយរថយន្តដឹកវ៉ាក់សាំងចំនួន52គ្រឿងបន្ថែមនេះគឺបានផ្ដល់ជូនទៅដល់មន្ទីរសុខាភិបាលរាជធានីខេត្តទាំង25រាជធានីហើយក្នុងនោះមាន2គ្រឿងសម្រាប់ឃ្លាំងឱសថកណ្ដាលរបស់ក្រសួងសុខាភិបាលដើម្បីប្រើប្រាស់ក្នុងដំណើរការដឹកវ៉ាក់សាំងជូនទៅដល់មន្ទីរសុខាភិបាលរាជធានីខេត្តទាំង25រាជធានីផងដែរសម្រាប់ទិដ្ឋភាពដែលលោកអ្នកនាងកំពុងទស្សនានៅពេលនេះគឺរថយន្តកំពុងតែបោះចេញពីឃ្លាំងឱសថកណ្ដាលស្ថិតនៅឯចំចៅរបស់ក្រសួងសុខាភិបាលដោយសារតែមុននេះគឺលោកជំទាវអោបណ្ឌិនបានប្រគល់អំណោយរបស់សប្បុរសធម៌ខ្មែរតាមរយៈសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានេះជូនទៅដល់មន្ទីរសុខាភិបាលរាជធានីខេត្តទាំង25រាជធានីរួចរាល់ហើយដែលក្នុងនោះគឺមន្ទីរសុខាភិបាលរាជធានីខេត្តនឹងទទួលបានរថយន្តដឹកបាក់សាំងនឹងផ្សេងៗពីគ្នាគ្រាន់ថាខេត្តខ្លះទទួលបានតិចខេត្តខ្លះទទួលបានច្រើនហើយការប្រគល់អំណោយដល់ថ្លៃថ្លានេះជូនទៅដល់មន្ទីរសុខាភិបាលរាជធានីខេត្តទាំង25រាជធានីនេះជាលើកជាបន្តបន្ទាប់ហើយដែលកន្លងទៅនោះគឺក៏បានផ្ដល់រថយន្តនេះជូនទៅដល់ពួកគាត់ផងដែររហូតមកដល់ពេលនេះរថយន្តដឹកបាក់សាំងដែលជាអំណោយរបស់សប្បុរសធម៌ខ្មែរតាមរយៈសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ដល់ជូនទៅដល់មន្ទីរសុខាភិបាលរាជធានីខេត្តទាំង25រាជធានីនោះគឺចំនួន100គ្រឿងហើយ100គ្រឿងនេះគឺសម្រាប់ប្រើប្រាស់ក្នុងយុទ្ធនាការចាក់បាក់សាំងបង្ការជំងឺ COVID-19ហើយរថយន្តនេះក៏មានលក្ខណៈពិសេសដែរជាពិសេសគឺការផ្ទុកវ៉ាក់សាំងដើម្បីធានាគុណភាពវ៉ាក់សាំងចាក់ជូនទៅដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងទីតាំងព្រះរាជាណាចក្រកម្ពុជានិងតាមបណ្ដាខេត្តផ្សេងៗនៅក្នុងដំណើរការយុទ្ធនាការចាក់វ៉ាក់សាំងជូនទៅដល់ប្រជាពលរដ្ឋផងដែរលោកសុផុនចង់ឲ្យលោកបង្ហាញជូនទៅនឹងការបញ្ជាក់បាទពីសំណាក់លោកជំទាវអបណ្ឌិនដែលជាប្រធានគណៈកម្មការចំពោះកិច្ចក្នុងការចាក់វ៉ាក់សាំងតើលោកជំទាវបានលើកអត្ថប្រយោជន៍អំពីការប្រគល់ជូននៅវ៉ាក់រថយន្តដឹកវ៉ាក់សាំងដែលជាអំណោយរបស់សម្ដេចដែលបានផ្ដល់ជូននៅថ្ងៃនេះហើយនឹងការអំពាវនាវយ៉ាងម៉េចនៅការធ្វើយ៉ាងណាដើម្បីឲ្យមន្ត្រីសុខាភិបាលរបស់យើងគឺថាយកទៅបំពេញការងារស្របទៅតាមវិធានការការពារយ៉ាងម៉េចឬក៏ធ្វើផ្ដល់អត្ថប្រយោជន៍មិនខ្លះដល់ប្រជាពលរដ្ឋរបស់យើងបាទនោះបាទបាទលោកភិរមសម្រាប់រថយន្តដឹកវ៉ាក់សាំងនេះគឺមានលក្ខណៈពិសេសដូចខ្ញុំបានជម្រាបជូនពីខាងដើមអញ្ចឹងរថយន្តដឹកវ៉ាក់សាំងនេះគឺការដឹកវ៉ាក់សាំងហ្នឹងគឺធានាគុណភាពហើយរថយន្តហ្នឹងគឺមានសីតុណ្ហភាពសម្រាប់រក្សាវ៉ាក់សាំងនៅក្នុងរថយន្តនេះឲ្យបានល្អដើម្បីដំណើរការចាក់វ៉ាក់សាំងជូនទៅដល់ប្រជាពលរដ្ឋហ្នឹងឲ្យមានគុណភាពល្អហើយក្រៅពីនេះរថយន្តហ្នឹងក៏មានលក្ខណៈពិសេសផ្សេងៗមួយចំនួនទៀតដែរបើតាមការលើកឡើងរបស់លោកជំទាវអោបណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលរថយន្តដឹកវ៉ាក់សាំងនេះប្រើប្រាស់ក្នុងយុទ្ធនាការចាក់វ៉ាក់សាំងប៉ុន្តែក្រៅពីបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំងនេះក៏យើងអាចប្រើប្រាស់សម្រាប់ដាក់វ៉ាក់សាំងផ្សេងៗដែរដោយសារតែបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាយើងក៏មានយុទ្ធនាការចាក់វ៉ាក់សាំងតាមកញ្ជ្រឹលវ៉ាក់សាំងផ្សេងៗជូនទៅដល់ប្រជាពលរដ្ឋមួយចំនួនទៀតដូច្នេះហើយក៏យើងនៅតែបន្តប្រើប្រាស់ក្នុងវិស័យសុខាភិបាលដដែលក្រៅពីនេះលោកជំទាវអោបណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅមុននេះបន្តិចដោយលោកជំទាវក៏បានលើកឡើងថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះគឺដំណើរការដោយរលូនដោយមានការគិតគូរយ៉ាងយកចិត្តទុកដាក់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាព្រោះអីប្រសិនបើមិនមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាគិតគូរអំពីដំណើរការនៃការចាក់វ៉ាក់សាំងនោះទេនោះប្រទេសកម្ពុជារបស់យើងនឹងដំណើរការនៃការចាក់វ៉ាក់សាំងក៏មិនបានលឿនដូចពេលបច្ចុប្បន្ននេះដែរហើយលោកជំទាវក៏បានក្រានរំលឹកអំពីវិន័យទៅដល់ប្រជាពលរដ្ឋដែលមិនទាន់ទទួលបានការចាក់វ៉ាក់សាំងនឹងសូមបន្តទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នា
ាជាពិសេសគឺស្ត្រីដែលមានទម្ងន់ហើយមិនទាន់ទទួលបានការចាក់វ៉ាក់សាំងនឹងសូមទៅទទួលការចាក់វ៉ាក់សាំងដោយឡែកសម្រាប់ស្ត្រីដែលគាត់មានទម្ងន់ហើយគាត់សម្រាលកូនរួចហើយមិនទាន់ទទួលបានការចាក់វ៉ាក់សាំងនឹងក៏សូមបន្តទៅចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 គ្រប់គ្នាផងដែរដើម្បីការពារកុំឲ្យឆ្លងនៅជំងឺ Covid-19 ក្រៅពីនេះលោកជំទាវក៏បានបញ្ជាក់ដែរថាបើទោះបីបានទទួលការចាក់វ៉ាក់សាំងរួចរាល់ហើយក៏ត្រូវបន្តអនុវត្តវិធានការសុខាភិបាលដែរគឺ3កុំ3ការពារបូករួមនឹងការចាក់វ៉ាក់សាំងនេះទើបយើងអាចការពារកុំឲ្យឆ្លងនឹងជំងឺ Covid-19 បាទអរគុណលោកទូចសុផុនបានលំអិតបង្ហាញជូនទៅដល់ប្រិមិត្តរបស់យើងកំពុងតាមដានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍ព័ត៌មាន BTV ពីខាងបាទនៅឯខាងចំចៅដែលជាឃ្លាំងមួយផ្ដល់បាទការដាក់វ៉ាក់សាំងក៏ដូចជាការប្រគល់រថយន្តនៅវេលាថ្ងៃនេះអរគុណជា